អារុនសុសដោយទស្សនកិច្ចយុវជននិងប្រិមត្តសាព័រមានកូត្រាហ្គនជាទីមត្រី ថ្ងៃនេះខែប្រហស់700ខែពិសាតឆ្នាំថោះបัญចស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី11ខែឧសភាឆ្នាំ2023ខ្ញុំបាទកောសុផរិតសូមជម្រាបឯកការព័រមែនដោតទៅព័រមជាតលោកហ៊ុនម៉ាណិតអញ្ជើញជួបសម្ដាសសម្ណាសួស្ដុកតុកនិងពំនាំអํานวยដល់ថ្លៃថ្លារបស់សម្ដេចដេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកតេប្រមណ្ឌិតចែកអើផ្ទៀងជូនដល់បងប្អូនកងកម្លាំងខណៈរដូវវស្សាបានមកដល់ ចូលលួចទូរសាពនៅក្នុងផ្ទះម្ចាស់ឃើញតាត់ស្រែកឆោឡោប៉ូលរត់ដេញចាប់បានប្រកល់ជូនសមត្ថកិច្ចសមត្ថកិច្ចនាំខ្លួនមនុស្ស13នាក់ពាក់ព័ន្ធបាត់ល្មើសប្រំពន្ធ២ករណីព័រមិនអន្តរជាតិកូរ៉េខាងជើងថ្កោលទោសជំនួបកម្ពុជាកូរ៉េខាងត្បូងនិងជប៉ុនភ្លើងឆេះព្រៃធ្វើឲ្យការនាំចាញ់ព្រៃនឹងអ៊ូស្ម៉ាន់របស់កាណាដាធ្លាក់ចុះយ៉ាងខ្លាំងជ្រីជួរព្រីមខេមបូឌានាំចូលពីបរទេសមានគុណភាពខ្ពូប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាប័តតាមបែបសម័យនេះ បុរាណបង្កាន់ភៀបល្អប្រណិតថ្លៃថ្នូដល់គេហដ្ឋាននីមួយៗតាមការចង់បានត្រីជួរ PU របស់ក្រុមហ៊ុន Prime Cambodia គឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រាស្រ័យជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនិងតម្រូវការក្នុងការតបតែងនិងរចនាប័ទ្មសម្រាប់គេហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំនាក់ទំនងតាមលេខទូរស័ព្ទ088 92 49 392និង មួយខ្សែទៀត012 46 56 92ព័ត៌មានជាតិលោកហ៊ុនម៉ាណិតអញ្ជើញជួបសម្ដែងសំណាងសួស្ដុកនិងពំ៎នាំអํานวยដល់ថ្លៃថ្លារបស់ស្ម ար ្តេចនាយករដ្ឋមន្ត្រីនិងស្មាច់គតិប្រមណ្ឌិតចែកអាវផ្លៀងជូនដល់បងប្អូនកងកម្លាំងគណៈរដូវវសាបានមកដល់លោកឧត្តមសេនីយ៍ឯកហ៊ុនម៉ាណិត ឯក ਨੇ ចុឯក ਨੇ ចុកថានស្រាជ្រាវចារកម្មក្រសួងការបរទេសនៅថ្ងៃទី10ខែឧសភាឆ្នាំ2023បាននិចេញជួបសំណេះសំណាលសួស្ដុកនិងពំ្នំអํานวยដោយថ្លៃថ្លា របស់សម្ដេចនាយកនយោបាយរដ្ឋមន្ត្រីនិងសម្ដេចកិត្តិប្រិបបណ្ឌិតចែកអើភ្លៀងជូនដល់បងប្អូនកងកម្លាំងខណៈរដូវវស្សាបានមកដល់លោកឧត្តមសេនីយ៍ឯកហ៊ុនមុន្និទ្ធបានមានប្រសាសន៍ថាថ្ងៃនេះខ្ញុំបានមកដល់ទីបញ្ជាការកងពលតូចថ្មើរជើងលេខ52ដើម្បីជួបសម្ដែងសំណាសួស្ដុកពំណមអํานวยដល់ថ្លៃថ្លារបស់សម្ដេចនាយកនយោបាយរដ្ឋមន្ត្រីនិងសម្ដេចកិត្តិប្រិបបណ្ឌិតបូរនីហ៊ុនសែនជូនដល់បងប្អូនកងកម្លាំងប្រដាប់អาวុធទឹយុទ្ធភូមិភាកទី5ជាពិសេសគឺចែកអ កំពឡាំងគណៈរដូវវសាបានមកដល់កម្មវិធីចែកអើផ្ទៀងនិងអើរងាជូនកងកម្លាំងប្រដាប់អអាវុធ តាំងតែធ្វើជាប្រចាំហើយនេះបានបង្ខំពីការយោជិតទុកដាក់កិត្តគូជាប្រចាំនៅសុកទុកបងប្អូនកងកម្លាំងប្រដាប់អាវុធក្នុងក្រមគ្រូសាពីសំណាក់សំដេចតេជោហ៊ុនសែននិងសំដេចកតីប្រិមមដឹកបូរណីហ៊ុនសែនសំដេចតេជោបានយោជីវិតរបស់ខ្លួនទៅបដូរយោសន្តិភាពដែលយើងកំពុងស ாய் សុកនិងផ្លែផ្កាសន្តិភាពរហូតមកដល់ពេលនេះដូចនេះក្នុងនាមជាកងទ័ពកងកម្លាំងប្រដាប់អាវុធយើងត្រូវបដិញ្ញាកសាងសមត្ថភាពបង្កើនឆន្ទៈលះបង់ឲ្យអស់កម្លាំងកាយចិត្ត ដើម្បីលីនឹងបោជាជីវិតដើម្បីធានាការពារបរណភិបទឹកដីសុខសន្តិភាពសន្តិសុខសង្គមនិងសวัสดิភាពជូនប្រជាពលរដ្ឋកម្ពុជាចំពោះកងទ័ពក៏ដូចជាកងកម្លាំងប្រដាប់អាវុធរបស់យើងក្រើពីបំពេញកាងារស្នូររបស់ខ្លួនបងប្អូនកងកម្លាំងតាំងតចូលរួមសកម្មភាពកាងារសង្គមជួយប្រជាពលរដ្ឋដែលជួបប្រតិះកាលលំបាកជួបខ ճ រកន្ត្រាក់ក្រុមមហន្តរាយធម្មជាតិជាដើមជាស្ដែងក្រើពីអែភ្លៀងសម្រាប់ចែកជូនកងកម្លាំងប្រដាប់អាវុធនាថ្ងៃនេះ កងពលតូចថ្មើរជើងលេខ52ក៏ទទួលបានអង្គការសម្រាប់ប្រាស្រ័យប្រទាក់ក្នុងអੰគភាបនឹងសង្កសីចំនួន5000សិលឹកដើម្បីយកមកជួយដល់គ្រួសារកងទ័ព ប្រជាពលរដ្ឋទីត�ក្រនិងប្រជាពលរដ្ឋដែលរងគ្រោះដោយធម្មជាតិផ្សេងៗផងដែររាយការណ៍ដល់ខ្ញុំបាទពីសេវាការំដុបពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាស្រស់ដោយ V Handmade អ្នកឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងព្យាបាលរបៀប POP និងឆ្នាំមួយវែងមកពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកស្អាតភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតគុំពេញជាមួយ V Handmade ទូរស័ព្ទលេខ070855730 09663ដើម8189 099 918187បរិមានជាតិសមាជិកនាំឈ្មោះមនុស្ស13នាក់ពាក់ព័ន្ធបទល្មើសប្រមទ័ន2ករណីនៅថ្ងៃអង្គារ ទី9ខែឧសភាឆ្នាំ2023សមាជិកនគរបាលនៃអធិការដ្ឋាននគរបាលក្រុងពោធិ៍សាត់សហការជាមួយកម្លាំងប៉ូលនគរបាលរដ្ឋបាលបានធ្វើការបង្ក្រាបនិងនាំខ្លួនមនុស្សប្រុសស្រីចំនួន13នាក់ដើម្បីយកទៅសួរនាំពាក់ព័ន្ធករណីប្រ្មមទោរយោងតាមរបាយការណ៍នៃអធិការដ្ឋាននគរបាលក្រុងពោធិ៍សាត់រាយការណ៍ជូនថ្នាក់លើបាននាំខ្លួនស្ត្រីឈ្មោះសញ្ញាបន្លំលួចខ្សែកផ្លាទីនចំនួន2ខ្សែ នឹងបន្តោងផ្លាទីនចំនួន3គ្រាប់ផងដែរកាលពីថ្ងៃទី20ខែមិនិលឆ្នាំ2023កន្លងទៅរួចតិចខ្លួនបាត់ រហូតដល់ថ្ងៃខកខួនគណៈបញ្ជាការក្លួនទៅតាមតូបអាជីវករលក់មៀសនៅផ្សារធំថ្មីនៅភូមិពីលញ៉ៃទី១សង្កាត់ផ្ទះប្រីក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ហើយប្តីនិងកូនប្រុសស្រីរោងចក្រនៅកន្លែងផ្សេងសិត្រីជាជនសង្ស័យឈ្មោះ Winron អាយុ65ឆ្នាំជនជាតិខ្មែរមករបរបានពើប្រកាត់នៅនៅភូមិបាត់កគីចាស់ឃុំអូប៉ောင်းស្រុកបាកានខេត្តពោធិ៍សាត់នៅថ្ងៃដដាលខាងលើបានមកក្រាបក្រុមញៀនលបែងមួយករណី នៅចំណតជើងភ្នំបောវងស្ថិតនៅភូមិបောវងសង្កាត់ចម្រើនផលក្រុងពោធិ៍សាត់បានធ្វើការខោតខ្លួនមនុស្សប្រស្រ័យចំនួន9នាក់រួមទាំងវត្ថុតាងបច្ចុប្បន្នជន់សង្ស័យទាំងអស់កំពុងបន្តនីតិវិធីនៅអធិការដ្ឋាននគរបាលក្រុងពោធិ៍សាត់រៀបការលើខ្ញុំបាទពិសិដ្ឋព្រះវត្តគោកមានសេវាកម្មដូចជាបន្តពស្នាក់នៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាច មកខ្មែរអាស៊ីក្នុងអឺរ៉ុបមានអង្គហេតុទឹកផ្សានឹងមានរៀបចំការប្រកួតអាហារពិសេសសម្រាប់គូស្ព័មបីបរិយាថ្មីក្រេបទឹកខ្មុំទទួលទានស្រាសម្បាញនាថ្ងៃព្រឹត្តិននៅវាលស្ដែបដិសនធារកិច្ចគ្រប់អតីតជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណ នៅភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017555377ប៉រមនជាតិចូលលួចទូរស័ព្ទនៅក្នុងផ្ទះម្ចាស់គ្រឿងទាន់ស្រាច់ឆាវឡាវពលរដ្ឋដេញចាប់បានប្រកុលជូនសម្បត្តិកិច្ចជនសង្ស័យម្នាក់ដើរថ្មើជើងឃើញទូរស័ព្ទនៅក្នុងផ្ទះម្ចាស់ភ្លេចខ្លួនក៏ចូលលួចបានហើយជិះយាមរົດកိတ်ខ្លួនតែម្ចាស់ឃើញទាន់ក៏ស្រាច់ឆាវឡាវផ្អល់ដល់អ្នកជិតខាងដេញចាប់បានប្រកុលជូនសម្បត្តិកិច្ចកាលពីវេលាម៉ោង3:00នាទីរសៀលថ្ងៃទី10ខែឧសភាឆ្នាំ2023នៅ កម្លាំងតាកອນភូមិព្រៃទី2សង្កាត់ចោមចៅទី3ខណ្ឌពោសសែនជ័យជនសង្ស័យឈ្មោះសេងប៉ៅងួនភេទប្រុសអាយុ18ឆ្នាំមរតបនិងស្នាក់នៅបានពឹបប្រកាសចំណាយជនរងគ្រោះឈ្មោះអ៊ំសារឿនភេទស្រីអាយុ65ឆ្នាំតាមប្រភពព័ត៌មានបានឲ្យដឹងថាមុនពេលកើតហេតុជនរងគ្រោះបានអង្គុយលេងនៅក្នុងផ្ទះហើយបានទុកទូរស័ព្ទម៉ាក iPhone X មួយគ្រឿងនៅលើតុគណៈភ្លេចខ្លួនស្រាប់តែមានជនសង្ស័យម្នាក់មិនដឹងដើរមកពីណាក៏ចូលទៅលួចយកទូរស័ព្ទបានហើយជ ie យืมរົດ ខ្លួនភ្លាមនោះម្ចាស់ឃើញតวนស្រ័យថាចោចោផ្អល់ដល់ប្រជាពលរដ្ឋដែលនៅក្បែរខាងនាំគ្នាដេញចាប់បានប្រកុលជូនសមាជិកក្រៅកាត់ហេតុជូនសង្ស័យត្រូវបានប្រកុលជូនសមាជិកនាំយកទៅសាកសួរនិងចាត់ការតាមនីតិវិធីរាយការណ៍ដល់ខ្ញុំបាទពិសេសហាន់ស៊ីជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីមកលម្អិតជាម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃមិនធ្វើឲ្យឡើងរលកន្តួរមាស់ធ្វើឲ្យផ្ទៃមុខមុតរលងមក ហើយបែបធម្មជាតិទុននឹងទឹកនឹងយឺទូសត្រូវទឹកក៏មិនមានបញ្ហាជួយបិទបាំងស្នាមមិនអោយកក់មិនប្រតាក់មិនឡាំខ្លាញ់ព័ត៌មានអន្តរជាតិកូរ៉េខាងជើងថ្កោទោសជំនួបកម្ពុជា កូរ៉េខាងត្បូងនិងជប៉ុននៅថ្ងៃទី10ខែឧសភាប្រទេសកូរ៉េខាងជើងបានថ្កោទោចកិច្ចប្រជុំកំពូលរវាងប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលនិងនាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដាដែលនិយាយថាទាំងវើនេះបានទ្រោះត្រាយផ្លូវសម្រាប់ការខុបខាត់ខាងយោធា លោកយុននិងលោកគីស៊ីដាបានជួបប្រជុំគ្នានៅទីក្រុងសេអ៊ូលក្នុងចំនួនមួយដែលត្រូវបានគេមើលឃើញថាជាការផ្លាស់ប្ដូរដើម្បីបន្តការទូឡើងវិញឬជាដំណើរទស្សនកិច្ចទ្វេដងធម្មតារវាងមេដឹកនាំនៃប្រទេសជិតខាងទាំងពីរបន្ទាប់ពីដំណាក់ទំនោរបែកបាក់អស់ជាច្រើនឆ្នាំដោយសារតែបញ្ហាដែលកើតចេញពីសម័យអະណានិគមជប៉ុនរួមទាំងបញ្ហាពលកម្មដោយបង្ខំនៅក្នុងប្រតិកម្មលើកដំបូងរបស់ខ្លួនជំរុញកិច្ចប្រជុំកម្ពុជា កេហៈតម្ពေါ်យូរីមីនសុកគីរីរបស់កូរ៉េខាងជើងបាននិយាយថាការខົບខិតគ្នាផ្នែកយោធារវាងកូរ៉េខាងត្បូងនិងជប៉ុនដែលរំពឹងទុកដោយសហរដ្ឋអាមេរិកបានឈានដល់ដំណាក់កាលនៃការដាក់ពង្រាយយោធាកេហៈតម្ពေါ်នេះក៏បានរីកុនការអត្ថាធិប្បាយរបស់លោកយុនកាលពីថ្ងៃទី7ខែឧសភាអំពីការចូលរួមដែលអាចកើតមានរបស់ប្រទេសជប៉ុននៅក្នុងសេចក្តីប្រកាសទីក្រុងវ៉ាស៊ីនតោន ដែលជីកិច្ចព្រមព្រៀងទីក្រុងសេអ៊ូលនិងវ៉ាស៊ីនតោនដែលពង្រឹងការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកចំពោះការទប់ស្កាត់ការកម្រៀមកំហែងកេហៈតម្ពေါ်យូរីមីនសុកគីរីអះអាងថាតម្លាតំណងការទូតចោះចូលរបស់លោកយុនបានបង្កើនលក្ខខណ្ឌសម្រាប់ប្រទេសជប៉ុនដើម្បីបတ်បាំងឧបក្រឹតកម្មកន្លងមកការតែមានការប្រុងប្រយ័ត្នក្នុងការទៀមទាអធិបតេយ្យភាពឬក៏ដកដូរ ស្ថានភាពខាងការបំផុតនៃប្រទេសជប៉ុនកូរ៉េខាងត្បូងក៏ដូចជាភានការបញ្ចេញទឹកកខ្វក់ពីរោងចក្រធមពលនុយក្លេអ៊ែរហ្វូគូស៊ីម៉ារាយការណ៍ដល់ខ្ញុំបាទពិសេសស្នាដៃនារីខ្មែរសាលនជាមួយនឹងអភិវឌ្ឍសេក្តីស្រឡាញ់ទំនុកចិត្តព័រមៀនអន្តរជាតិភ្លើងឆេះប្រៃធ្វើឲ្យការនាំចិញ្ចែងប្រេងនិងអូស្មန်របស់កាណាដាធ្លាក់ចុះយ៉ាងខ្លាំង ក្លឿឆេប្រៃនៅក្នុងប្រទេសកាណាដាបានបានដាលឲ្យមានការបាត់ប្រេង3419000បារ៉ែលស្មើនឹង3.7%នៃផលិតកម្មសរុបខណៈដែលប្រនបត្តិករបាត់ឥន្ទងប្រេងនិងរោងចក្រកែឆ្នៃ Alberta ដែលជាខេតផលិតធមពលដ៏សំខាន់របស់ប្រទេសកាណាដាបានប្រកាសដាក់រដ្ឋក្នុងភាពអាសន្នការវិចុងសបដាដោយមនុស្សរាប់មិនអាននាក់ត្រូវបង្ខំចេញជំនះខ្លួនចំពេលមានភ្លើងឆេះប្រៃនៅក្នុងប្រទេសសំបូប្រៃនេះកាលពីថ្ងៃទី6ខែឧសភាភ្លើងឆេះប្រៃបានឆាបឆេះ ក្នុងខែចំនួន110ដែលក្នុងនោះ36มันអាចគ្រប់គ្រងបានមនុស្សប្រហែល24000នាក់ត្រូវបានបញ្ខំឲ្យជំលះដោយសារតែភ្លើងឆេះព្រៃកិត្ត្រំតាមសប្តាហ៍នេះចំនួនមនុស្សដែលរងផលប៉ះពាល់តាមប័ណ្ណបញ្ជាជំលះបានការឡើង ដល់ចិត្ត30000នាក់នេះបើយងតាមទស្សនាបដី এড ម៉ាន់តនក្តត្រឹមដើមសព្ទាននេះយ៉ាងហើយណាប្រេង145000បារ៉ែលស្មើនឹងនៅអាល់បឺតាត្រូវបានរំខានដោយភ្លើងចេប្រៃចំនួននោះ បានកានឡាងធ្វេដងក្នុងមួយថ្ងៃក្រោយមកដោយភ្នាក់ងារចារ៉ានជាអូស្មານធម្មជាតិការនាំចេញអូស្មານធម្មជាតិពីកាណាដាទៅកាន់សហរដ្ឋអាមេរិកបានធ្លាក់ចុះនៅចុងសัปดาห์នេះដល់កម្រិតទាបបំផុតក្នុងរយៈពេលជាង2ឆ្នាំនេះបើយោងតាមទិន្នន័យរបស់ Refinitiv ដកស្រង់ដោយ Reuters ការនាំចេញអ៊ូស្មានរបស់ប្រទេសកាណាដាបានធ្លាក់ចុះដល់6.7ពាន់លាន6.7ពាន់លានហ្វិតគូក្នុងមួយថ្ងៃដែលជាកម្រិតទាបបំផុតចាប់តាំងពីខែមេសាឆ្នាំ2021ប្រនបត្តិកោប្រេងនិងអ៊ូស្មានទៅធំបំផុតមួយគឺក្រុមហ៊ុន Senevers Energy បាននិយាយនៅក្នុងការអាប់ដេតចុងក្រោយរបស់ខ្លួនថានៅថ្ងៃទី4ខែឧសភាដើម្បីជាការប្រុងប្រយ័ត្នវាបានចាប់ផ្ដើមបិទអណ្ដូងរ៉ែប្របីនេះមួយចំនួន នឹងគ្រឿងបារខាម៉ាស៊ីនដំណើរការប្រហែល85000បារ៉ែលក្នុងមួយថ្ងៃដែលភ្នាក់ងារជាអូស្មန်ស្ងួតត្រូវបានប៉ះពាល់នៅតំបន់ Rainbow Lake K-Pop Edition Elmerv Vatti នៅតំបន់ប្រនបត្តិការ Clear Water របស់ក្រុមហ៊ុនក្រុមហ៊ុនកំពុងតាមដានស្ថានភាពយ៉ាងដិតដាល់ហើយនៅពេលនេះក្នុងការអាប់ដេតនេះពួកគេមិនបានកត់សម្គាល់ពីការឃោសការ អ្វីគួរឲ្យកត់សំខាន់នោះទេរាយការណ៍ដល់ខ្ញុំបាទពិសិដ្ឋតាមបីតទៅបាន program ថ្មីថ្មីចង់ក្រោយតហេតុការនឹងច្បាស់លាស់នៅ program ចិត្តនិងអន្តរចិត្តដោយផ្ទាល់ទៅកម្មទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកោ Triangle New នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច